អូនប្តីអត់ចង់ទៅចោលអូនសោះហ្មងនេះ បងមកជិះខ្លះគេទៅយំ អត់ប្រពន្ធទៅយើងទៅពេញយើងនៅទៅម៉េចមនុស្សធ្លាប់តែមានគូអូនទៅហើយណាបាយបាយ អូចាប់អត់ហើយទៅអាបបរក្នុងក្រៅគេឆ្ងាញ់ណាស់បងប្អូនអើយអូយជាតិ ជំនឿធ្វើអូនបងអូនទៅ អញយកង៉ែហុកមាត់ឡើងហ្នឹងគឺដូចមែនតើ បងប្អូនអរគ្នាឥឡូវហ្នឹងខ្ញុំត្រូវទៅពេញចោលប្រពន្ធខ្ញុំមួយរយៈដើម្បីទៅចុះកងត្រាធ្វើការងារទៅមីហើយមិនចង់បាយពីប្រពន្ធទេសំខាន់បងប្អូននេះមានបន្លែធម្មជាតិមានអានោងមានផ្កាមានត្រប់ញងមានស្វាយមានត្រយងចេកនេះបន្លែផ្លែឈើមានតបែកទៀតទេអង្គនេះកន្លះបេទៀតអើយដាក់ដាក់ឲ្យប្តីមែនបើ ដាក់ឲ្យអូនបារម្ភពីបងហើយណាមួយ បាច់អត់អង្គហូបទេ អត់ក៏ហូបហើយណាសត្វរបស់ធម្មជាតិមានបន្លែផ្លែឈើមាន អូនប្តីអត់ចង់ទៅចោលអូនសោះហ្មងនេះគុំទៅការងារឥឡូវប្តីមិនបាច់ទៅទេណាបើទៅដេកណានៅណាហ៎ អើយចេះយើងនៅពេញមានតើបង ដេកអ្នកឯងហ្នឹងគ្មានប្រពន្ធវាឯកាណាស់ហ្នឹងអត់តែបើប្តីចេះដើរលេងទៅមិនថាទេអាប្តីនៅតែផ្ទះចឹងវា stress វាសទ្រុងណាស់ ត្រាស់ទ្រុងស្អីអូតែពីរបីថ្ងៃតើយ៉ាងយូរថាមួយខែខែ នឹ ហ្នឹង កណាស់ឥឡូវ ទៅបែកខ្ញុំ អត់ចង់ទៅចោលទេបងប្អូននេះស្រឡាញ់ប្រពន្ធទៅម្នាក់ឯងទី ទៅ បែ ដើម្បី ម្នាក់ឯង ការងារបែងរលុយលកាក់បងមកជិះខ្លះគេទៅយំមកឡើង យំនៅប្រពន្ធទៅពេញយើងនៅទៅម៉េចមនុស្សធ្លាប់តែមានគូអត់ចង់ទៅឥឡូវឥឡូវបាច់ទទួលការងារហ្នឹងទេអូនបាច់ទទួលការងារហ្នឹងទេ លុយอ่ะ ទុកការងារនឹងចោលអត់ sponsor មួយហ្នឹងយើងក៏មិនមិនមិនដាច់បាយទេទៅបាច់ទៅយើងនៅផ្ទះជុំគ្នាមួយប្តីប្រពន្ធយើងបណ្ដោយ ទៅតាមក្រោយតើទៅទៅទៅមុនទៅ អូនឯងជិះឡានឈ្នួលនឹងជិះកាត់ដែរ ហើយកុំកើត អញ្ចឹង បានលុយនៅមួយម៉ែពីរថ្ងៃទៅសិន អញ្ចឹងមកទៅពេញអ្នកឯងអញ្ចឹងបាយអូនអត់ចង់ទៅសោះនេះ ទៅ នឹកនឹកណាស់ជ្រុលនៅនៅអាយុតិចទៅនៅក្បែរម៉ែអញ្ចឹងមួយអាទិត្យមួយខែទៅតែប្តីនឹកអូន នៅក្បែរម៉ែក្បែរម៉ែហើយតែបងឯងមិនដាច់ចិត្តទៅក្នុងបារម្ភពីប្តីដែរ មិនដាច់ទេតែការងារយើងត្រូវតែទៅបងប្អូនឃើញទេមនុស្សចិត្តមិនចង់បែកពីប្តីទេឃើញទេមើលអត់ចង់បែកពីប្តីចឹងប្តីទៅណាអូនណាមកសំថាមួយមើលទៅណាបាយបាយអូនបាយបាយទៅហើយអូនទៅហើយណាបាយបាយអើយបងប្អូនអើយឥឡូវឈប់សម្រាកបន្តិចជិះបានប្រហែល20 30គីឡូហើយមកម្នាក់ឯងនេះបងប្អូនជឿមើលនេះស្អីហ្នឹងមានទេម្នាក់ឯងសុទ្ធសាធអត់មានមនុស្សអត់មាននារីអីអត់មានទេសុទ្ធតែវាយវ៉ាន់ហ្នឹងឥឡូវនេះមកលៀបលេខក្លៀកចែកបេឡាសិនបងប្អូនបងប្អូនចង់បានឈុតលេខក្លៀកទាំងអស់ចែកបេឡាកុំភ្លេច chat ចូល page គាត់ទាំងអស់គ្នា version 1 version 2ឈុតតូចឈុតធំហើយអាឈុតធំបាទ version 2អាប៉ទឹកសមុទ្រនេះអានេះជួយបំបត្តិរកបញ្ហាក្លិនក្លៀកគ្រប់យ៉ាងមិនថាស្អុយខ្លាំងបែកញើសខ្លាំងខ្មៅខ្លាំងដុំពកបញ្ហាខ្លាំងខ្លាំង ក្លិនសាក្លិនអីហ្នឹងបងប្អូនគឺបាត់ទាំងអស់បងប្អូនយើងអានេះគឺក្លិនក្លៀកទូទៅបើសិនមួយនេះអាពណ៌កាឈូកដល់ពេលធ្លាប់ដើរមានគ្នាដល់ពេលឥឡូវមកម្នាក់ឯងគិតមើលណាអាណាសប្បាយចិត្តមិនចឹងអូយក្លិនឡើងក៏អូបងប្អូនហើយលាបលេខក្លៀកទៅអបใจវេលាហើយបងប្អូនមិនបាច់បាញ់ទឹកអប់ទេដូចយើងបាញ់ទឹកអប់ចឹងអាមិនគេហៅថាលេខក្លៀកទឹកអប់ใจវេលាបងប្អូនដាក់ក្លៀកចឹងមកតិចតិចចឹងមកឲ្យប្រើបានយូរខែបងប្អូនប្រើបានយូរខែមែនតើ បងប្អូនយើងចង់បានកុំភ្លេច chat ចុះ page ចែកវេលាដែលខ្ញុំ mention នៅលើវីដេអូហ្នឹងហ្នឹងបងប្អូនបាយបាយទៅពេញហើយទៅម្នាក់ឯងទៅម្នាក់ឯងនឹងធ្វើអីខ្លះដេកណានៅណីទេវើយ chat ទៅពួកម៉ាក់មួយសិនលោឲ្យរៀបកន្លែងហើយអើយទៅពេញម្នាក់ឯងហើយវើយអេអេអេម្នាក់ឯងណាចាំនិយាយចឹងណាអេ